អាហារូបករណ៍ Cyber Security 100% ចំនួន75កន្លែងគ្នាសវចឡំឯសាលាអានរួមសហការជាមួយនឹងសាលា Sing Cyber India បានផ្ដល់អាហារូបករណ៍ចំនួន75កន្លែងរហូតដល់ 100% ឯណោះជូនដល់សិស្សានុសិស្សដែលគាត់មានបំណងចង់សិក្សាផ្នែក Cyber Security ហើយអាហារូបករណ៍នេះផងដែរនឹងបង្រៀនដោយគ្រូជំនាញបរទេសដែលមកពី Sing Cyber Indiaហើយមុខវិជ្ជាដែលត្រូវរៀនមានដូចជា Network Security, Offensive Python, Cyber Warfare, Web Application Security, Exploit Development, Linux Forensics, Network Forensics, Malware Analysis, Reverse Engineering, Interacting to ICS, OSINT, Threat Hunting ហើយចំពោះសិស្សានុសិស្សដែលទទួលបាននៅជ័យលិភីអាហារូបករណ៍នឹងទទួលបានអត្ថប្រយោជន៍ដូចខាងក្រោមការរ៉ាប់រងបង់ថ្លៃសិក្សាចំនួន 100% ដល់បញ្ចប់វគ្គសិក្សាទៅលើជំនាញខាងលើនេះមានតម្លៃរហូតដល់ $2,600ក្រោយបញ្ចប់វគ្គសិក្សានិងប្រឡងបញ្ចប់វគ្គនិស្សិតនឹងទទួលបានវិញ្ញាបនបត្របញ្ជាក់អំពីការសិក្សាពី Sing Cyber និងពីថ្នាក់បណ្ដុះបណ្ដាលបច្ចេកវិទ្យាអានទទួលបានឱកាសការងារល្អនិងប្រាក់បៀវត្សខ្ពស់ក្នុងក្រសួងឬក៏ស្ថាប័នឬក៏ក្រុមហ៊ុនបច្ចេកវិទ្យាជាដើមលក្ខខណ្ឌនៃការជ្រើសរើសបេក្ខជនបេក្ខនារីត្រូវតែឆ្លងកាត់ការប្រឡងដែលរៀបចំដោយគណៈកម្មការអាហារូបករណ៍ដោយមានលក្ខខណ្ឌដូចខាងក្រោមជានិស្សិតឆ្នាំទី3ឬក៏ឆ្នាំទី4ទៅលើជំនាញពាក់ព័ន្ធទៅនឹងបច្ចេកវិទ្យា Digital ឡើងទៅឬក៏អ្នកដែលកំពុងតែធ្វើការពាក់ព័ន្ធនឹងជំនាញបច្ចេកវិទ្យា Digital ផងដែរមានសមត្ថភាពអាចប្រើប្រាស់ភាសាអង់គ្លេសបានល្អឆ្លងកាត់វគ្គជំរុះនិងវិញ្ញាសាសម្ភាសផ្ទាល់មាត់ឆ្លងកាត់ការសិក្សាដោយឥតគិតថ្លៃទៅលើមុខវិជ្ជាមួយចំនួនដូចជា HTML, CS, JavaScript, Python និងមុខវិជ្ជាទាក់ទងទៅនឹង Cyber Security មួយចំនួនរយៈពេល1ខែមុននឹងត្រូវបានជ្រើសរើសជាសិស្សជ័យលាភីហារូបករណ៍ទាំង75នាក់ចំពោះសិស្សដែលមានជីវភាពក្រីក្រមកពីតំបន់ដាច់ស្រយាលជាជនពិការភាពនិងសិស្សនារីត្រូវបានលើកទឹកចិត្តចំពោះការចុះឈ្មោះគឺចាប់ពីថ្ងៃជូនដំណឹងនេះតទៅរហូតដល់ថ្ងៃទី31ខែឧសភាឆ្នាំ2024ហើយពេលវេលានៅខ្លីមែនតើអញ្ចឹងរុះរាន់ឡើងហើយសង្ឃឹមថាគ្នាយើងជួយ Share វីដេអូនេះឲ្យអ្នកដល់តែទៀតឬក៏មិត្តភ័ក្តិបងប្អូនបានឃើញវីដេអូនេះផងឲ្យគាត់អាចទទួលបាននៅឱកាសអាហារូបករណ៍នេះផងដែរហើយបើសិនជាមានចម្ងល់ផ្សេងៗទាក់ទងទៅនឹងអាហារូបករណ៍នេះគ្នាយើងអាចឆាតសួរទៅកាន់ page សាលាផ្ទាល់ឬក៏ Telegram ដែលខ្ញុំនឹងដាក់នៅក្នុង description ហើយ form ទាក់ទងនឹង form register ក៏ខ្ញុំនឹងដាក់នៅក្នុង description ដែរអរគុណច្រើន